Galaxy XS នឹងក្លាយជា smartphone គម្របគ្រប់10ឆ្នាំនៃត្រកូល S របស់ Samsung បន្ទាប់ពីក្រុមហ៊ុនយក្សកូរ៉េខាងត្បូងបានវិវត្តនៅភាពជោគជ័យក្នុងរយៈពេលជិត1ទសវត្សរ៍តាមចចាម Aram S10 អាចនឹងប្រកាសអំឡុងពិព័រណ៍ CES នាដើមឆ្នាំ2019ជាមួយការកែប្រែរចនាបថនិងមុខងារថ្មីៗជាច្រើននាំមកជូនដល់រឿង One Mission ទស្សនាភាគថ្មីលើ Soyo រាល់ថ្ងៃប្រហោះដល់ថ្ងៃអាទិត្យចំណុចដ៏រសើបពិសេសមួយលើ S10ត្រូវបានប្រភព Tipster Eye Universe ទំលាយថាមានទំនាក់ទំនងទៅនឹងមុខងារ scan ក្រយៅដៃបង្កប់ក្រោមអេក្រង់ពល Samsung និងបិទចោលការបំពាក់មុខងារ scan ប្រសិទ្ធភាព Iris Scanning មិនឲ្យមានលើ smartphone ចំនួនក្រោយរបស់ខ្លួនគូប្រជែងដ៏មុតស្រួចរបស់ Apple មួយនេះនឹងទទួលបានការផ្គត់ផ្គង់ Ultrasonic Sensor ចំនួនទី3ពីក្រុមហ៊ុន Qualcomm ផ្ដល់នូវការប្រើប្រាស់រហ័សជាងមុខងារសុវត្ថិភាពបច្ចុប្បន្នប្រភពបន្តទៀតថា Ultrasonic Sensor ចំនួនក្រោយនេះនឹងលោតពេញ 30% នៃផ្ទៃអេក្រង់ធ្វើបែបនេះដើម្បីឲ្យប្រកាសថាភាគរយនៃការ scan មានខុសតិចតួចបំផុតប៉ុន្តែក៏នឹងមានក្រុមហ៊ុនដទៃទៀតមានសិទ្ធិទទួលការគ្រប់គ្រងនៅ Sensor របស់ Qualcomm នាត្រីមាសទី1ឆ្នាំក្រោយហើយទទួលបានឱកាសបំពាក់ចូល smartphone របស់ពួកគេរៀងខ្លួនកន្លងទៅធ្លាប់មានរបាយការណ៍ចុះផ្សាយម្ដងហើយតាក់ទងទៅនឹងការបង្ហាញ Galaxy S10 ដែលរំពឹងនឹងចេញដល់ទៅ3 model មាន2 model បំពាក់មុខងារ scan ក្រយៅដៃក្រោមអេក្រង់និងចំនួនធូរថ្លៃមួយផ្សេងទៀតប្រើត្រឹម scan ក្រយៅដៃធម្មតាក្នុងនោះមានមួយបំពាក់អេក្រង់ទំហំ 5.8 inch និងមួយទៀតឡើងដល់ 6.44 inch ហើយអាចមានសមាមាត្រអេក្រង់ផ្ទៃពេញដល់ទៅ 93.4% ឯណោះ